អូខេនេះជាសកម្មភាពយើងច្នៃរបៀបចងសិលាឲ្យវាទលាជាងមុនយើងអត់ចង់ឲ្យវាចាអៀតដូចមុនយើងហិតកាប់វាអានៃអានោមច្រើននេះយើងតម្លាក់វាមកយើងផ្សារវានៅក្រុងវិញយើងប្រើនេះវិញទីទៀតខ្ញុំនឹងបង្ហាញណាថាយើងធ្វើមិនអូខេខ្ញុំដូរសិលាផងខ្ញុំដូរវីឡេវាចោលអាវីឡេនោះវាប្រើយូរ2ឆ្នាំទៅ3ឆ្នាំហើយដាច់អស់ហើយចឹងវីឡេពួកខ្ញុំប្រើសិតកាន់ឆ្នាំហ្មងអត់នេះហ្នឹងអានេះវីឡេតែធ្វើហើយកាបវាចឹងកាបវាឥឡូវខ្ញុំតម្លាក់កាបវាត្រឹម5លីវិញពីមុនខ្ញុំប្រើ6លីចឹងវាធំជាងនេះបន្តិចឯងអានេះអាស្រីក្រោយខ្ញុំដាក់ស្រីក្រោយហ្មងដាក់ឲ្យមើលទៅវាឈឹងស្អាតថ្ងៃវាចឹងកាបវាចឹងនេះអនុងវាខាងក្រោមមកមមអឺមមមមមែនតើហ៎លើតមើលបងប្អូនអូខេឥឡូវយើងចងហើយមកចំហៀងហើយ final គឺបែបហ្នឹងដើម្បីស្អាតតាំងណាទៅលេង
ខាងស្អាតហើយឃើញអត់